ខ្ញុំបាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ជាទីគោរពនឹងជាទីរាប់អានថ្ងៃនេះខ្ញុំបាទសូមធ្វើការជម្រាបជូនពុកម៉ែបងប្អូនមកតាណាត់ស្ដាប់ជាមួយខ្ញុំអំពីនាទីហោរាសាស្ត្រចំពោះឆ្នាំទាំង12នៅវេលាថ្ងៃអាទិត្យទី17ខែធ្នូឆ្នាំ2017នេះថាតើរាសីរបស់ពុកម៉ែបងប្អូននឹងប្រែទៅជាយ៉ាងណាខ្លះដូច្នេះសូមតាណាត់ជាមួយខ្ញុំបាទទាំងអស់គ្នាតែម្ដងបាទ complete comment នៅខាងក្រោមវីដេអូសាធុសាធុសាធុដើម្បីសូមលៀបសំជ័យសូមសំណាងល្អទាំងអស់គ្នានិងចុចប៊ូតុង Subscribe នៅខាងក្រោមវីដេអូដើម្បីទទួលបាននៅវីដេអូថ្មីថ្មីជាមួយខ្ញុំបាទជារៀងរាល់ថ្ងៃផងដែរមុននឹងស្ដាប់នៅហោរាសាស្ត្រនេះខ្ញុំបាទសូមធ្វើការទស្សន៍ទាយដែលតកតងទៅនឹងក្បួនមួយចំនួនផ្សេងៗនៅវេលាថ្ងៃអាទិត្យដូចតទៅបាទចំពោះការមើលក្បួនទិសក្នុងការអង្គុយក៏ដូចជាក្នុងការធ្វើដំណើរទៅប្រកបមុខរបររកស៊ីមិនថាទីចិត្តទីឆ្ងាយនោះសូមពុកម៉ែបងប្អូនទាំងអស់គ្នាប្រកាន់យកទិសខាងជើងទៅទទួលបានជោគជ័យនិងសម្រេចបានគោលដៅសំណាងល្អទាំងអស់គ្នាប៉ុន្តែលោកអ្នកកុំចោលយាត្រាទៅទិសខាងត្បូងឡើយគឺជាទិសអពមង្គលធ្វើអ្វីមួយនោះមិនមានការរីកចម្រើនទេតែតែមានការរាំងស្ទះនិងមានការយឺតយ៉ាវការងារតែប៉ុណ្ណោះបាទចំពោះការមើលក្បួនជ័យឬក្នុងការអង្គុយមានសិរីសួស្តីជ័យមង្គលក្នុងពិធីរៀបមង្គលការនិងពិធីសែងព្រេងលេងល្បែងស៊ីសងវិញនោះសូមពុកម៉ែបងប្អូនទាំងអស់គ្នាសូមអង្គុយទៅទិសខាងជើងបែរមុខទៅទិសអាគ្នេយ៍ទៅទទួលបានសំណាងល្អជោគជ័យត្រឡប់មកវិញនៅវេលាថ្ងៃនេះបច្ចុប្បន្នការមើលក្បួនកាកបាទយាមក្រឡាដែលលោកបារានបានចងក្រងក្បួនយាមក្រឡានេះដើម្បីទុកប្រើសម្រាប់ក្នុងការធ្វើដំណើរទៅប្រកបការងារទីចិត្តទីឆ្ងាយដែលដឹងថាម៉ោងណាល្អនិងម៉ោងណាមិនល្អដូច្នេះសូមធ្វើការតាមដានជាមួយខ្ញុំបាទដូចតទៅបច្ចុប្បន្នម៉ោងយប់ព្រឹកចាប់ពីម៉ោងមួយរងាវរហូតដល់ម៉ោង 6:30 នាទីគឺជាម៉ោង04មានន័យថានៅចន្លោះម៉ោងនេះលោកអ្នកធ្វើអ្វីក៏ដោយគឺល្អណាស់អាចសម្រេចគោលដៅនិងទទួលបានជោគជ័យសំណាងល្អវិលត្រឡប់មកផ្ទះវិញយ៉ាងត្រជាក់ចិត្តផងដែរបាទចំពោះម៉ោងពេញពន្លឺចាប់ពីម៉ោង 6:30 ដល់ម៉ោង 11:00 គឺជាម៉ោងកាកបាទលោកអ្នកធ្វើដំណើរទៅណាមកណាឲ្យមានការប្រុងប្រយ័ត្នប្រយែងបន្តិចអំពីគ្រោះយាយីនៅតាមដងផ្លូវធ្វើអ្វីមួយនោះលោកអ្នកត្រូវតែគិតគូរពិចារណាបានល្អល្អទើបនឹងធ្វើអ្វីមួយចំពោះការរកស៊ីដាក់ភាគហ៊ុនក៏ដូចជាការខ្ចីនៅបំណុលផ្សេងៗសូមឲ្យមានការប្រយ័ត្នប្រយែងខ្លាចលោកកែងមានការជួបទៅនឹងវិបត្តិថវិកាណាមួយជាជាមិនខានឡើយបាទចំពោះម៉ោងថ្ងៃត្រង់ចាប់ពីម៉ោង 11:00 ទៅដល់ម៉ោង 2:00 គឺជាម៉ោងកំណត់សូនទទេសូនឈឹងគ្មានលៀបសោះអ្វីឡើយមានន័យថាលោកនេះធ្វើអ្វីមួយនោះមិនទទួលបានលៀបទេហើយក៏មិនមានជួបគ្រោះអ្វីឡើយនៅវេលាថ្ងៃនេះគឺពោតែមានរឿងល្អល្អមិនកើតឡើងតែប៉ុណ្ណោះមិនមានគ្រោះហើយក៏មិនមានសំណាងអីធំធំនោះទេបាទចំពោះម៉ោងរសៀលចាប់ពីម៉ោង 2:00 ទៅដល់ម៉ោង 5:00 គឺជាម៉ោង02មានន័យថាអស់លោកអ្នកគឺទទួលបានជោគជ័យនិងមានភាពសុខសាន្តរីករាយនៅចិត្តជុំនៅក្នុងក្រុមគ្រួសារនិងក្នុងការប្រកបអាជីវកម្មការងារផ្សេងៗតែតែសម្រាប់ចាប់ចុងចាប់ដាននិងទទួលបានជោគជ័យត្រឡប់មកវិញយ៉ាងត្រជាក់ចិត្តជានិច្ចបាទចំពោះម៉ោងល្ងាចយប់ចាប់ពីម៉ោង 5:00 ទៅដល់ម៉ោងចូលគេងគឺជាម៉ោង01មានន័យថាលោកអ្នកមិនគួរធ្វើដំណើរទៅទីឆ្ងាយឡើយអាចនឹងមានការបាត់បង់នៅរបស់របរឬក៏មានជួបការខាតបង់នៅអត្ថប្រយោជន៍អ្វីមួយផងដែរជាពិសេសលោកអ្នកនឹងមានរឿងរ៉ាវតាមជាប់ខ្លួនជានិច្ចដូច្នេះសូមធ្វើការអ្វីមួយប្រុងប្រយ័ត្នបន្តិចអំពីគ្រោះចរាចរណ៍ផងដែរនៅវេលាថ្ងៃអាទិត្យនេះក្នុងចន្លោះម៉ោងនេះបាទអូខេអរគុណដល់ពុកម៉ែបងប្អូនឥឡូវនេះសូមមកតាណានជាមួយខ្ញុំបាទនៅនាទីហោរាសាស្ត្រតែម្ដងចំពោះឆ្នាំទាំង12នៅវេលាថ្ងៃអាទិត្យទី17ខែធ្នូឆ្នាំ2017ថាតើរាសីរបស់ពុកម៉ែបងប្អូននឹងប្រែទៅជាយ៉ាងណាខ្លះដូច្នេះសូមតាណានជាមួយខ្ញុំបាទដូចតទៅបាទចំពោះឆ្នាំជូរាសីថ្ងៃនេះស្រុតចុះនៅក្នុងថ្ងៃនេះលោកនេះមិនត្រូវធ្វើអ្វីមួយដោយសំខាន់ពេកឡើយពីព្រោះថាផលមិនល្អនោះតែតែងាយកើតឡើងផងដែរនៅក្នុងអំឡុងពេលនេះដែរលោកអ្នកត្រូវចេះសន្សំប្រកាសខ្លះទៅប្រសើរ
ឈ្មោះលោកអ្នកដែលបកកមកបររកស៊ីជិញដូរលៀបទុយធំពុំសូវសម្បូរទេព្រោះបើមិនបោះហូកត្រូវនេះអតីតដំណាមយកអស់អស់មុនដែរការធ្វើដំណើរទីជិះទីឆ្ងាយចូលប្រយ័ត្នទឹកឧត្តរបន្តិចព្រោះងាយជួបឧបតិហេតុជាងសពមួយដងរីបញ្ហាស្នេហាកំឡោះក្រុមមុំឬពូម៉ែម៉ាយក្តីមានការឆាប់ប្រទាំងមកទើសនិងឆាប់ប្រឆាកនេះហើយក៏ឆាប់ត្រូវរកគ្នាវិញដែរ បច្ចុប្បន្នឆ្លើយរិស័យថ្ងៃនេះឡើងពួរត្រដែតនៅថ្ងៃនេះដួងរិស័យរបស់លោកអ្នកមិនគបផ្សើគួសមទេម្លោះហើយបើលោកអ្នកចង់ផ្ដើមធ្វើអ្វីមួយនោះអាចចម្រុកពេញទីបានហើយពីព្រោះថាផលល្អនៅចាំហុចឲ្យជានិច្ចការប្រកបការងារវិញនោះមានលក្ខណៈពេញណៃពេញជើងហើយបើចង់ចរចាពីរឿងអ្វីមួយនោះក៏តែតែឆាប់ត្រូវរកគ្នាទៀតផងការប្រកបការងាររកស៊ីជិញដូរ ការធ្វើជំនួយទីជិតទីឆ្ងាយវិញនោះមានការរីលូតលាស់ទៅមុខប្រប្រៃគួរសមហើយការរងផលកម្រៃទៀតសោតក៏លំអងក្រាន់ជាទីកក់ក្តៅរីឯសពន់ស្នេហាកំឡោះក្រុមមុំឬពុំម៉ែម៉ាយក្តីបើលោកអ្នកគិតថាសេចក្តីស្នេហាមានលំនឹងហើយអាចរៀបចំសង្គមគ្រួសារជាឱកាសល្អប្រប្រៃបំផុត បាទឆ្នាំខែរិស័យថ្ងៃនេះឡើងខ្ពស់ត្រដែតនៅថ្ងៃនេះលោកអ្នកធ្វើអ្វីមួយវិញនោះមានការរីកចម្រើនលូតលាស់និងអាចសម្រុកសម្រាញ់ពេញទីបានហើយនឹងទូបីធ្វើអ្វីក៏ដោយតែនៅហុចផលមកវិញគ្រាន់ក៏ប្រសើរសម្រាប់លោកអ្នកធ្វើអ្វីមួយក្នុងវេលាម៉ោងនេះគឺធ្វើអ្វីមួយចាប់ពីម៉ោង1:00ដល់ម៉ោង2:30ព្រឹកនាទីនេះគឺអាចបង្កប់អ្វីមួយមានការរីកចម្រើននិងទទួលបានផលជានិច្ច ចំពោះលោកអ្នកបកកមកបររកស៊ីជួញដូរលោកអ្នកបចង់បើកហាងថ្មីឬផ្លាស់ប្តូរកន្លែងលក់ដូរជាឱកាសល្អប្រពៃព្រោះថាអាចឆ្លើយតបផ្លែផ្កាគួរជាទីកក់ក្តៅក្រាន់បើការធ្វើដំណើរទីជិតទីឆ្ងាយជួបតែសេចក្តីសុខសេមសានទាំងពេលទៅនិងត្រឡប់មកវិញរីឯសម្ព័ន្ធស្នេហាកំឡោះក្រុមមុំពូម៉ែម៉ាយក្តីបើលោកអ្នកមានការរៀបចំអាពាហ៍ពិពាហ៍ឬចូលស្រីដណ្ដឹងតែតែសម្រេចដោយគប់បំណង បាទឆ្នាំថោះរិស័យថ្ងៃនេះលោកជាមធ្យមនៅថ្ងៃនេះបើលោកអ្នកមានការបំពេញកិច្ចការងារអ្វីមួយគឺមិនអាចធ្វេសប្រហែសឬធ្វើទាំងមិនស្វែងរកភាពរីកចម្រើនបានឡើយបើកំពុងនោះទេនៅជីវិតរបស់លោកអ្នកនឹងជួបលើផ្លូវលំបាកនៅគ្រាមុខណាមួយជាជាមិនខានឡើយការរស់នៅក្នុងរង្វង់គ្រួសារមានភាពសុខដុមនិងកំពុងស្រស់ស្រាយប្រពៃ ចំពោះការបកកាយងាររកស៊ីជិញដូរទីជិតទីឆ្ងាយឲ្យប្រយ័ត្នបន្តិចព្រោះសម្បូរក្រុមមនុស្សបោកប្រាស់ច្រើនឯការជួយដូរទីជិតនិងការរកចំណូលជួបការលំបាកបន្តិចហើយអ្នកខ្លះរកប្រគ្រប់ឆ្នាំវាយសឹងមិនក្រាន់ផងរីឯបញ្ហាគូក្រងប្រៃប្រពន្ធគូស្នេហ៍ប្រស្រីមានភាពស្រស់ស្រាយព្រៀបបានវ័យដូចត្រីក្នុងទឹកនារដូវខែវស្សា បាទឆ្នាំរងរិស័យថ្ងៃនេះលោកជាមធ្យមនៅក្នុងថ្ងៃនេះការបកកាយងារមានភាពប្រទះប្រទើសនិងក្រុមមនុស្សបង្កផលលំបាកច្រើនដូចនេះហើយតរតែអត់ធ្មត់តស៊ូបន្តិចទើបឆ្លងអំពីគ្រាលំបាកលំបាកទាំងនេះទៅរួចនៅក្នុងរង្វង់គ្រួសារលោកអ្នកត្រូវតែចេះអត់ឱនឲ្យគ្នាទើបមានភាពសុខដុមនិងប្រកាសមិនសូវហូរស៊ីចេញអស់ពីខ្លួនឡើយចំពោះលោកអ្នកបកកាយងាររកស៊ីជួញដូរ ការជួញដូរទីជិតទីឆ្ងាយមានការទិញចូលលុយចេញក្រាន់បើហើយពិសេសបើមានការបើមួរបរថ្មីផងពិតជាល្អប្រប្រៃគួរសមរីឯបញ្ហាគូក្រងប្រដីប្រពន្ធគូស្នេហ៍ប្រសិរីមានការប្រឆាំងគ្នានិងចាប់កំហុសគ្នាច្រើនផងដែរបាទចំពោះឆ្នាំអាសាញ់រិស័យថ្ងៃនេះឡើងគួរត្រដែតនៅថ្ងៃនេះយូនបានងើបឡើងខ្ពស់ដូចនេះហើយ ជាការឡោចរើនសម្រាប់លោកអ្នកពង្រីកការងារអ្វីមួយនោះពីព្រោះតែនឹងហុចផលល្អចូលមកច្រើនជាផលអាក្រក់ចំពោះលោកអ្នកបង្កប់ការងាររកស៊ីជួញដូរមិនថាការងាររាជការឬក្រុមហ៊ុនឯកជននោះទេបើលោកអ្នកមានការមមាញឹកញាប់ក៏ដោយតែក៏មានសំណាងមកវិញដែរគឺធ្វើច្រើនតែនឹងហុចផលច្រើនជានិច្ច នៅក្នុងអំឡុងពេលនេះដែរលៀបសំណាងមានច្រើនគួរសមដូចនេះហើយជាឱកាសល្អក្នុងការពង្រីកមុខជំនួយព្រោះផ្លែផ្កាហុយមកវិញឃើញថាអាចឆ្លើយតបគោយទីពេញចិត្តតែយ៉ាងណាលោកអ្នកអរប្រយ័ត្នគ្រោះចាញ់មកគេព្រោះក៏មានគោះជាងនេះផងរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រុមមុំលោកអ្នកមិនក៏បីលំលក់ក្នុងតែរឿងសក្តីស្នេហាដែលខុសរបៀបរបបនោះទេដែលនាំឲ្យខូចអនាគតដោយប្រការណាមួយ បាទឆ្នាំមីរិស័យថ្ងៃនេះលោកជាមធ្យមនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយត្រូវធ្វើសន្សំសន្សំកុំបំលនោះផលល្អនឹងហុចឲ្យមកវិញទូជាទីកបបំណងការបកកបការងារក៏ដូចនេះដែរលោកអ្នកត្រូវធ្វើឋានៈធនគណ្ដារឬមិនសំខាន់ពេកទេព្រោះ
và thưa thùng rưu xung khăn bây nụ phái ca đã hỏi mô quên mình đâu xung tốt mình sâu đôi cọp bằng non nụ tế chụp bụng ca và cọp ca nghe rộp xì chuyện đó luôn nê o và giặt chôn khờ khôi tam lùi bằng lo mà rưu bằng co rương đôi bà ca nà mùi rì ai sạc đây xin hạ bà sấy miên ca khoai khoa là bà ta ca và chàng kia miên chàng chuyện xong mùi đòn បាទចំពោះឆ្នាំមកមេរិស័យថ្ងៃនេះស្រុតចុះនៅថ្ងៃនេះឃើញថាដំណើរជីវិតរបស់ឡងនេះມັນឡបសារទេហើយដូច្នេះហើយបើឃើញស្ថានភាពណាមួយມັນឡក៏បីជាឲ្យឆ្ងាយហើយដៃខានມັນត្រូវធ្វើចេះដឹងរឿងនៃដតីពេកទេប្រយ័ត្នបានគ្រប់ភ័យមកវិញសម្រាប់ឡងនេះដែរប្រកបមុខរបររកស៊ីជួញដូរក៏បីមានការប្រយ័ត្នប្រយែងក្រុមមនុស្សសម្ដីផ្អែមល្ហែមតែសម្បាក់ក្រៅ ប៉ុន្តែខាងក្នុងដោយផ្លែល្វីចាំដូច្នេះនឹងកាសដើម្បីដណ្ដើមផលប្រយោជន៍អ្វីមួយការធ្វើដំណើរទីជាទីឆ្ងាយជួបភាពសក្តិដំដោយសមមួយដងរីឯសពតស្នេហាកំឡោះក្រុមវិញហាក់បីដូចជាធ្លាក់ទៀបចុះហើយមានការប្រឆាំងគ្នាច្រើនទៀតផងបាទបន្តមកទៀតជួបមកដល់ពុកម៉ែបងប្អូននៅកើតនៅឆ្នាំវរិស័យថ្ងៃនេះស្រុតចុះ នៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីមិនអាចមើលរំលងអំពីបញ្ហាសុខភាពបានទេពិសេសងាយកើតឬក្រោយចំណាយចិត្តណាស់ផងចំណាយឯការប្រកបមុខរបររកស៊ីជួញដូរមិនអាចលុបលុនបានដែរត្រូវចេះធ្វើអ្វីមួយដោយសេចក្តីសន្សំសន្សំហើយគិតផលប្រយោជន៍នេះដល់តែខ្លះទើបការប្រកបជំនួញមានរឿងរ៉ាវប្រទេសមកទើសឡើងទៅរួចរីឯបញ្ហាស្នេហាប្រុសស្រី លោកអ្នកធ្វើការជ្រើសរើសគូសកលនោះត្រូវចេះពិនិត្យវិច័យបន្តិចទៅមិនមានកម្មក្រាស់នៅគ្រីខាងមុខកើតឡើងបាទចំពោះឆ្នាំរកាដែលស្អីថ្ងៃនេះឡើងគួរត្រដែតនៅថ្ងៃនេះរិស័យយុវនឡើងគួររិច្នេះហើយប្រផលសម្រាប់លោកអ្នកបំពេញការងារផ្នែកប្រកាសឬការធ្វើកិច្ចសន្យាអ្វីមួយផងការរស់នៅមានភាពសុខដំនិងកំពុងស្រស់ស្រួលប្រសើរគូសម ជាពលរដ្ឋនៃបកកមករបររកស៊ីជួញដូរទូបីចង់ចេញធ្វើជំនួយទីចិត្តទីឆ្ងាយគឺផលកម្រៃតែទៅហុយមកវិញគួសមផងដែរព្រោះតែយ៉ាងណាប្រកាសដែលកាន់នៅណៃមិនសូវជាប់ទេតែទៅហូរធ្លីចេញទៅវិញអស់គុំឃើញសេះសល់អ្វីឡើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេងផ្សេងដោយសមមួយដងរីឯសពនស្នេហាកំឡោះក្រុមមកចង់ធ្វើការជ្រើសរើសគូសកលនោះតែតែជួបគូប្រេងពិតដោយសេចក្តីប្រាថ្នា បាទចំពោះឆ្នាំចរិស័យថ្ងៃនេះឡជាមធ្យមនៅថ្ងៃនេះលោកអ្នកចូលប្រយ័ត្នការមានចំនួនវិវាទសម្ដីបន្តិចបន្តួចដោយសារការមិនចុះសម្រុងគ្នាឬការប្រឆាំងគ្នាទាំងនៅផ្ទះសម័យឬនៅផ្នែកខាងក្រៅដោយប្រការណាមួយកើតឡើងចំពោះការបង្កប់ការងារទោះបីលោកអ្នកធ្វើអ្វីក៏ដោយគឺជារឿយៗពុំសូវដំណើរការបានស្រួលទេព្រោះតែតែមានរឿងរ៉ាវមកយាយីអស់លោកជានិច្ចចំពោះលោកអ្នកបង្កប់មុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះដែរ ជួបផលលំបាកក្នុងការរកផលចំណូលណាស់ហើយបកាជួយដូរទីចិត្តទីឆ្ងាយទៀតសោតជួបទៅភាពរកម្មរកុសនិងក្រុមមនុស្សបាមិតតាមឈ្នានេះជាបាត់យាយីរីបញ្ហាស្នេហាកំឡោះក្រុមមុំបើចង់ធ្វើការជ្រើសគូសកលពុំសូវល្អទេពីព្រោះច្រើនជួបគូកម្មច្រើនជាងគូព្រេង បាទចំពោះឆ្នាំកុលរិស័យថ្ងៃនេះស្រុតចុះនៅថ្ងៃនេះទោះបីដួងរិស័យធ្លាក់ស្រុតចុះពិនមែនប៉ុន្តែការបកបកការងារបើលោកអ្នកមានការពុះពៀនិងខិតខំប្រឹងប្រែងវិញនោះតែតែសម្រាប់ជោគជ័យត្រឡប់មកវិញផងដែរការរស់នៅវិញលោកអ្នកមិនត្រូវកប់បីចាប់កំហុសឬរិះគន់អ្នកដតីច្រើនឡើយប្រយ័ត្នឥតការអ្វីសោះនាំគេកុំគួនហើយជួបផលលំបាកដល់អាត្មាខ្លួននៅគ្រាខាងមុខផងដែរចំពោះការបកបកការងាររកស៊ីជួញដូរមុខជំនួយទុយ ជួយដូរទីជាទីឆ្ងាយមិនហុយផ្លែផ្កាដោយគួរជាទីកប់ចិត្តទេឬអាចនិយាយបានថាគ្រាន់មានទុបតលចាយវីប៉ុណ្ណោះរីឯស្ដីស្នេហាប្រុសស្រីមានការបង្ករឿងអត់ហេតុផលច្រើនព្រោះតែការមិនសូវទុកចិត្តគ្នាទៅវិញទៅមកបាទអូខេអរគុណដល់ប្រិមិត្តពុកម៉ែបងប្អូនដែលតាមដានជាមួយខ្ញុំនៅនាទីហោរាសាស្ត្រចំពោះឆ្នាំទាំង12នៅថ្ងៃអាទិត្យទី17នេះ ដូច្នេះសូមជូនពរពុកម៉ែបងប្អូនទទួលបានសំណាងល្អជោគជ័យសម្រាប់ភារកិច្ចថ្មីការងាររលូនទៅមុខទាំងអស់គ្នាផងដែរខ្ញុំបាទសូមអរគុណសូមគោរពលា